ដឹងអត់បញ្ហាតូចៗដោយលោកគ្រូអ្នកគ្រូកត់ត្រាប្រវត្តិអ្នកជំងឺខុសអាចប៉ះពាល់ដល់ការសម្រេចចិត្តការព្យាបាលនៅក្នុងមន្ទីរពេទ្យទាំងមូលប្រវត្តិអ្នកជំងឺដែលត្រឹមត្រូវជួយឲ្យគ្រូពេទ្យយល់ច្បាស់ពីស្ថានភាពសុខភាពការធ្វើរោគវិនិច្ឆ័យពីមុនប្រវត្តិដែលអាឡែស៊ីថ្នាំដែលកំពុងប្រើនិងលទ្ធផលតេស្តសំខាន់ៗព័ត៌មានទាំងនេះជួយគាំទ្រការសម្រេចចិត្តព្យាបាលកាត់បន្ថយការធ្វើតេស្តស្ទួននិងបន្ថយហានិភ័យនៃការផ្ដល់ថ្នាំមិនសមស្របជាមួយនឹងប្រព័ន្ធពេទ្យយើង EMR ក្រុមគ្រូពេទ្យអាចកត់ត្រាស្វែងរកនិងពិនិត្យព័ត៌មានអ្នកជំងឺតាមការកំណត់សិទ្ធិបានយ៉ាងងាយស្រួលប្រវត្តិអ្នកជំងឺដែលត្រឹមត្រូវមិនមែនគ្រាន់តែជាទិន្នន័យតែប៉ុណ្ណោះទេប៉ុន្តែជាមូលដ្ឋានសម្រាប់ការថែទាំដែលមានសុវត្ថិភាពសម្រាប់មន្ទីរពេទ្យនិងអ្នកជំងឺចង់ឲ្យមន្ទីរពេទ្យឬក៏ clinic របស់លោកគ្រូអ្នកគ្រូងាយស្រួលនៅក្នុងការព្យាបាលនិងរក្សាប្រវត្តិអ្នកជំងឺនោះអាចធ្វើការទំនាក់ទំនងមកលេខទូរស័ព្ទខាងក្រោមនេះឬក៏ទំនាក់ទំនងមក page ពេទ្យយើងបាន។